ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនិងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាចៃតុនបើកចំនួនមិនប៉ុន្មានផងពេលនេះបិចសុភាបង្ហាញផ្ទះវិឡាធំកំពុងសាងសង់ទៀតចាសតើបនឹងបោះទុននាំចូលផលិតផលពីប្រទេសកូរ៉េផ្ដាច់មុខមិនបានប៉ុន្មានផងពេលនេះតារាចម្រៀងពេជ្រសុភា បានបង្ហាញផ្ទះវិឡាថ្មីកំពុងសាងសង់ចិត្តរួចរាល់ដែលចាត់ទុកជាលើកទី1ដែលតារាចម្រៀងស្រីរូបនេះបានបង្ហាញព្រោះកន្លងមកនាងកំរនឹងបង្ហាញភាពហៃសូរបស់ខ្លួនជាចំហណាស់ផ្ទះវិឡាថ្មីដែលកំពុងសាងសង់បិចសុភាមិនបានបញ្ជាក់ថាសាងសង់បានប៉ុន្មានភាគរយនោះទេ ជាមួយនឹងរូបភាពផ្ទះវិឡានេះក៏មានแฟนๆជាច្រើនសាទរចំពោះសមិទ្ធផលរបស់នាងហើយខ្លះទៀតបានសរសើរថាស្អាតណាស់បើទោះបីសាងសង់មិនទាន់រួចរាល់ក៏ដោយជារឿយៗបិចសុភាហាក់មិនសូវសំញែងសម្ភារៈទំនើបៗរបស់នាងជាចំហឡើយបើទោះបីគេដឹងថាតារាចម្រៀងរូបនេះមានជីវិតធឺហា នឹងរកប្រាក់ចំណូលបានច្រើនក្នុងមួយខែៗក៏ដោយមិនត្រឹមជាតារាដែលមានឈ្មោះបោះសម្លេងនៅក្នុងផលិតកម្មហងមាសប៉ុណ្ណោះទេពេជ្រសុភាក៏ក្តោបបានការងារជាអ្នកតំណាងបានច្រើនផលិតផលផងដែរហើយក្រៅពីនេះនាងក៏ទៅបោះទុននាំចូលផ្ដាច់មុខផលិតផលពីប្រទេសកូរ៉េថែមទៀត អ្វីដែលចាប់អារម្មណ៍ដោយសារកូវីដ-19បិចសុភាបានផ្អាប់ចោលនៅសកម្មភាពថ្មីៗទាំងបទចម្រៀងនិងការចេញច្រៀងនានាផងដែរចំពោះចំណងស្នេហ៍ជាមួយបរិសង្ហាឈឹមសក្តាពេលនេះក៏កាន់តែផ្អែមល្ហែមហើយកន្លងមកនាងធ្លាប់ប្រាប់ថានឹងរៀបការនៅឆ្នាំ 2019 តែរហូតមកដល់ពេលនេះបិចសុភានៅតែស្ងាត់រឿងរៀបការដដែលចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា